សួស្តីបងប្អូនថ្ងៃនេះខ្ញុំមកថតមកការគេបាទមកញ៉ាំការគេបាទនៅរេស្តង់ឈ្មោះអូឡាំពិកបងប្អូនបាទអូឡាំពិកបាទបងប្អូនបាទមកការគេថ្ងៃនេះបងប្អូនបាទមកការគេបងប្អូនបាទអូឡាំពិកបងប្អូនបាទសួស្តីបងប្អូនថ្ងៃនេះសួស្តីមកទៀតបងប្អូនបាទថ្ងៃនេះចង់នាំបងប្អូនមកកន្លែងកាបាទខ្ញុំបានជើញមកកាកោគេនៅរេស្តង់មួយដែលឈ្មោះថាអូឡាំពិកបាទបងប្អូនឥឡូវនេះទៅមកដល់ហើយទេបងប្អូនមកកំពុងថតនៅរូបថតឲ្យបងប្អូនមើលលេងបងប្អូនមកតើសកម្មភាពទីវត្តយ៉ាងណាខ្លះក្នុងពេលពិតនេះបងប្អូនមកតាមមកតោះបងប្អូនមកមានកាត់ខុសស្គងសម្រាប់ពីទោះបងប្អូនណាបាទអរគុណច្រើនបងប្អូនមកThank you.
បាទអឺនៅនេះខ្ញុំគិតជួបកំពុងតែចូលមកចានទឹកដំណើរទឹកដំណើរបងមកមិនទៅចាប់ហើយបាទអឺស្ដាប់ទឹកដំណើរទៅទៅចាប់ដល់នឹងទឹកអត់មកហើយបាទនិយាយមកបងណាខ្ញុំចាំមើលមកតែចាប់ទឹកគឺបាត់មកទៅចាំមកខាងបងខ្ញុំចានមកបងI'm sorry.
Mình yêu chân.
បានបងប្អូនដើម្បីកុំឲ្យវីដេអូនេះទៅពេកខ្ញុំសូមផ្លាស់ប៉ុណ្ណឹងសិនមកបងប្អូនតាមដានភាពបន្តបងប្អូនសូមអរគុណ